បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានឃ្លីបវីដេអូមួយដែលតាក់ទងនឹងការដោះស្រាយលំហាត់ហើយលំហាត់ហ្នឹងខ្ញុំដកស្រង់ចេញពីវិញ្ញាសាប្រឡងគ្រូបឋមបាទហើយលំហាត់ហ្នឹងគឺតាក់ទងនឹងវិញ្ញា2យ៉ាងបាទនៅខាងនេះនៅខាងនេះបាទតាមដឹងថាវិញ្ញាសាដោះស្រាយវាយ៉ាងម៉េចចាស់ទៅជួយស្នាមអ្នកនេះហើយពួកវិញទៀតសូមជួយ like subscribe ដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនបាទ let's go បាទដោយខ្ញុំនិយាយចឹងនេះខ្ញុំហាញខ្ញុំហាត់គីមីដកស្រង់ចេញពីវិញ្ញាសាប្រឡងគ្រូមជ្ឈមសិក្សាបឋមភូមិបាទបាទសំហាត់ហ្នឹងគឺគេមាន1លីត្រនៃ solution អាស៊ីត sulfuric កំហាប់ 10.3 មូលក្នុង1លីត្រគេសន្មតថា solution អាស៊ីត sulfuric ត្រូវបានបំបែកទាំងស្រុងទៅជាអ៊ីយ៉ង់ត្រូញ៉ូមនឹងឲ្យនឹង SO4 2ដកបាទហើយលំហាត់ហ្នឹងគេឲ្យ2បន្ទុកកន្លះបាទហើយសនួរកហ្នឹងគឺគណនាម៉ាស់សូតសុតអណោហាចាំបាច់ដែលត្រូវបន្ថែមទៅលើ solution អាស៊ីតខាងលើរហូតដល់ចំណុចសមមូលអាស៊ីតបាទបាទហើយសនួរខគឺគណនា pH នៃ solution ក្រោយប្រតិកម្មបាទបាញ់ដូចខ្ញុំបង្ហាញមុនហ្នឹងគឺវាមានតាក់ទងនឹងរូបមន្ត2ហើយក្នុងម៉ាស៊ីតខាងបាទឡើយកុំឲ្យខាត់ពេលយូរយើងទៅដោះស្រាយទាំងអស់គ្នាអូខេចំឡើយទី1ហ្នឹងគឺយើងរកម៉ាស៊ូតសុតបាទម៉ាស៊ូតសុតបាទដល់មានសម័យកាចំនួន3បាទទី1ហ្នឹងគឺអាស៊ីតសូប្រិចបូកនឹងទឹកបានជាយងត្រញោមបាទអំបាជានិយាយជាយងត្រញោមបូកនឹង SO4 2ដកបាទសម័យកាទី2គឺយើងបែកសូត្រឲ្យចេញជា OH ដកបាទនេះសូត្រ NaOH បានទៅជា Na បូកបូក OH ដកបាទសម្រាប់ខាងទី2ដល់ហើយសម្រាប់ខាងទី3គឺ Auto Protolysis គឺ N យើងទៅញោមបូក OH ដកថាជាទឹកបាទអញ្ចឹងយើងតាមរូបមន្តទី1របស់យើងគឺ N ស្មើនឹង N ស្មើនឹង M តូចឬ M ធំឬក៏ចំនួន mole ស្មើនឹងម៉ាស់ឬម៉ាស់ mole បាទអញ្ចឹងយើងកណ្ដីហ្នឹងយើងចង់យកម៉ាស់ម៉ាស់របស់ស៊ូតអញ្ចឹងយើងទាញយកម៉ាស់មកអឹមតូចស្មើនឹងអឹមស្មើនឹងអិនគូនឹងអឹមធំឬក៏ចំនួនម៉ូលគូនឹងម៉ាស់ម៉ូលបាទដោយម៉ាស់ម៉ូលរបស់ស៊ូតគឺស្មើនឹង40ក្រាមក្នុង1ម៉ូលបាទអញ្ចឹងយើងខ្វះតែអិនទៀតទេបាទចំនួនម៉ូលទៀតទេបាទហើយចំនួនម៉ូលយើងយកតាមណាដោយសារតែបំប្រធានគេប្រាប់ប្រធានគេប្រាប់បាទប្រធានគេប្រាប់ចំនួនកំហាប់របស់អាស៊ីតសូប្រិចអញ្ចឹងយើងរកម៉ូលចំនួនអាស៊ីតសូប្រិចបានបាទដល់ចំនួនម៉ូលអាស៊ីតសូប្រិចស្មើនឹងកំហាប់គុណនឹងមាត្របាទដោយមាត្ររបស់អាស៊ីតសូប្រិចស្មើ1លីត្រហើយកំហាប់វាស្មើនឹង10.3អញ្ចឹងយើងអាចរកម៉ូលបានបាទតាមទៀតនេះអញ្ចឹងយើងគុណមក 10.3 ម៉ូល 10.3 ម៉ូលក្នុង1លីត្រគុណនឹង1លីត្រស្មើនឹង 10.3 ម៉ូលបាទអញ្ចឹងតាមសម្ដីការទី1ម៉ូលយងត្រូវញោមបាទស្មើនឹង2ដងនៃម៉ូលអាស៊ីតសូប្រិចអញ្ចឹង2គុណ 10.3 អញ្ចឹងតាមសម្ដីការទី3គឺម៉ូលឲ្យយងត្រូវម៉ូលអូហាដកគឺស្មើនឹងម៉ូលយងត្រូវញោមដែរអញ្ចឹងវាស្មើគ្នា12 10.3 បាទអញ្ចឹងយើងបានអញ្ចឹងយើងអាចរកម៉ាស់សូតបានណាម៉ាស់សូតម៉ាស់សូតត្រូវការបាទ2ចំនួនម៉ូលនេះចំនួនម៉ូលបាទ2គុណ10.3ម៉ូលគុណនឹងម៉ាស់ម៉ូលគឺ40ក្រាមក្នុង1ម៉ូលបាទទំនាបចំឡើយគឺស្មើនឹង 0.08 ក្រាមបាទអានេះបាទ 0.8 ក្រាមអញ្ចឹងគឺដល់សំណួរទី2ខបាទគណនា pH នៃ solution ក្រោយប្រតិកម្មបាទយើងនឹងហៅថាក្រោយ solution ក្រោយប្រតិកម្មគឺដល់ចំណុចសមមូលអាស៊ីតបាទអញ្ចឹង solution ដែលដល់ចំណុចសមមូលអាស៊ីតបាទគឺមាន pH ស្មើ7អញ្ចឹងយើងមិនបាច់គណនាវាទេអញ្ចឹងយើងគ្រាន់តែយើងនិយាយប្រាប់គេបន្តិចមកបាទដល់ solution ទទួលបានក្រោយប្រតិកម្មចប់ដល់ចំណុចសមមូលអាស៊ីតបាទ
đối nít sôi trong đa từ tour bán cứ miền pH small trầm bờ và ở con sáng thầm đáp ca tu sinh nào biết ổn chui lái sắp kết nằm bay từ tour bán ở biết ổn mày mày ở con trang thầm đáp bye bye.